ទី1គឺយើងមានវិធានការរត់តាមតាមព្រំដែនការត្រួតពិនិត្យការចេញចូលប្រទេសតាមព្រំដែនហ្នឹងគឺយើងបង្កើនការត្រួតពិនិត្យបានមកចប់ហើយទី2ហើយយើងដឹងថាព្រំដែនវាមានច្រកទ្វារអន្តរជាតិច្រកទ្វារទ្វេភាគីច្រកទ្វារតំបន់បាទហើយវាមានខ្សែបន្ទាត់ព្រំដែនវាមានទាំងព្រៃភ្នំដងអូអីវែងឆ្ងាយយើងនឹងទៅគោកណាបាទអញ្ចឹងយើងនឹងបង្កើនការសហការជាមួយកងកម្លាំងនគរបាលព្រំដែនយោធាព្រំដែននិងសមត្ថកិច្ចនៅមូលដ្ឋានរបស់ដើម្បីជំនិច្ចជាងទុកការហូរចូលដល់ខុសច្បាប់ការជ្រៀតចូលដល់ខុសច្បាប់ហ្នឹងគឺថាយើងទុកឲ្យបានហើយបើរកឃើញគឺថាយើងចាប់បណ្ដឹងចេញមានព្រៀងព្រៀងយើងមិនទុកឲ្យមានចំនួនហ្នឹងវាកើនម្ដងទៅម្ដងទៅ